បាទហូតដល់ពីភ័យបន្លត់ចប់បាទសមត្ថកិច្ចចំនួនក៏បានបន្តរុករកឃើញបាទសាកសពចំនួនពីរនាក់ទៀតបាទសរុបគឺ8នាក់បាទបើថាខណ្ឌគោកបាទពីករណីបាទប្រហែលប្រហែលមុនបាទមានការឆេះមកហាងដែរបណ្ដាលឲ្យមានអ្នកស្លាប់4នាក់បាទស្របទៅបាទនៅខណ្ឌគោកហៅការពីភ័យរយៈពេលបាទឆ្នាំនេះគឺសរុបហើយជា10នាក់ជាងបាទបាទមានជាង បាននៅក្រុមហ៊ុនឆេះនៅក្រោយប្រេសដង់បាទមានអ្នកស្លាប់ដូចគ្នាបាទនេះឆេះថ្ងៃបាទនេះឆេះយប់ទៀតបាទដូច្នេះបងប្អូនបាទជិះសេះអ្នកធ្វើការបាទក្នុងហាងអីបង្កើតនៅការប្រុងប្រយ័ត្នបាទក្នុងហាងការពីភ័យបាទឆេះរត់ចេញលឿនបាទខ្ញុំសង្ឃឹមបន្ទប់បាទរកផ្លូវរត់ទៅឃើញមិនលឿនបំផុតបាទជិះវៀងបាទការគ្រោះថ្នាក់បាត់បង់ជីវិតក្នុងហេតុការពីភ័យនេះបាទបន្តខ្លោចអស់លីមកដល់ក្នុង ក្រៅខេនេះជាងខាងក្រៅមករោដល់ផ្សែងភ្លើងមកបាទពេញតែនឹងឡងលើសមត្ថកិច្ចក៏កំពុងធ្វើបាទការពិនិត្យនៅស្រាវជ្រាវប្រហែលនៅខាងក្នុងនេះបាទបាទយើងមិនអាចចូលបាននេះដោយសារតែបាទទុកឲ្យជំនាញខាងសមត្ថកិច្ចបាទគាត់ធ្វើការសហការជាមួយនឹងម្ចាស់បាទក្រៅខេនេះដើម្បីឲ្យដឹងមូលហេតុពិតនៃការ បាទអគ្គិភ័យកាលើបាទនេះពតមានអាប់ដេតបាទយុមិញខាងបាទក្រុមការងារសៀននឹងមានលោកសមេតបានធ្វើការឡាយរួចមកហើយនឹងបានបាទបង្ហោះតាមរយៈវេបសាយនិងផេកបសៀនរួចផងដែរបាទនៅបាទម៉ោងនេះបាទម៉ោង11ជាងនេះបាទក្រុមការងារក៏បានមកធ្វើការអាប់ដេតព័ត៌មានបន្ថែមពាក់ព័ន្ធករណីអគ្គិភ័យ បាទយើងមិញមានប្រមួយនេះបាទរកឃើញស្លាប់ហ្នឹងឥឡូវបានពីរទៀតស្រាប់ហ្នឹងប្រហែលនេះបាទដល់ក្រុមមានប្រុស6នាក់ស្រី2នាក់ឡាម៉ានេះ8នាក់8នាក់8នាក់ចឹងហ្នឹងមានខ្វាយមិនចឹងមានខ្វាយណាហើយឆេះមួយហើយអី អបអរនេះក៏មានសម្រាប់បងប្អូនប្រិមិត្តស៊ីអិនបានធ្វើការតាមដានបាទជាមួយនឹងក្រុមការងារស៊ីអិនបាទពាក់ព័ន្ធករណីអគ្គិភ័យដែលបានបាទឆាប់ឆេះខារ៉ាអូខេមួយកន្លែងស្ថិតនៅផ្លូវលេខ205បាទសង្កាត់បាទសារីពោខណ្ឌទួលគោករីព្រិញការពីបាទរុស្ស៊ីលបាទសម័យមកល្ងាចបាទម៉ោង5ជាងនេះបាទឆេះបាទថ្ងៃទី1ខែ កក្កដាឆ្នាំ2008បាទរហូតដល់បាទម៉ោងនេះបាទសមត្ថកិច្ចក៏បានរកឃើញសាកសពពីអ្នកបន្ថែមទៀតបាទក្នុងហេតុការណ៍អគ្គិភ័យនេះបាទគណៈពេលនេះសមត្ថកិច្ចខាងកសិកម្មវិច័យបច្ចេកទេសរបស់ស្នងការដ្ឋាននគរបាលពេញបាទកំពុងសហការជាមួយនឹងកម្លាំងជំនាញបាទអ្នកអត្តការខណ្ឌទូកោកបាទដើម្បី បាទដឹងមូលហេតុនៃការឆេះបាទឥឡូវនេះបាទបណ្ដាលឲ្យមានមនុស្សស្លាប់រហូតដល់8នាក់បាទហើយថាខណ្ឌទូកោកបាទពីករណីហេតុការណ៍អគ្គិភ័យបាទមុនឆេះនៅហាងបាទបណ្ដាលមានអ្នកស្លាប់ចំនួន4នាក់បាទនេះបាទក្រៅខេនេះបាទគឺ8នាក់ស្រាប់ក៏2នាក់ហើយបាទហេតុការណ៍អគ្គិភ័យ អរគុណសម្រាប់បងប្អូនប្រិយមិត្តស៊ីអិនដែលបានធ្វើការតាមដានបាទជាមួយនឹងក្រុមការងារ CN ដែលមានខ្ញុំបាទជុំ3បាទកំពុងធ្វើការไลฟ์ផ្ទាល់នៅមុខបាទខារ៉ាអូខេបាទដែលបានឆេះកាលពីម្សិលមិញហ្នឹងបាទឥឡូវនេះសមត្ថកិច្ចបាទបន្តរុករកឃើញបាទសាកសពចំនួន2នាក់បន្ថែមទៀត ស្លាប់8នាក់ nhiều mà còn em bằng ba cả. Dạ, thưa ca nhiều cả. Vâng.
អរគុណបងប្អូនរិទ្ធសៀនបាទចំពោះបាទពលមិត្តបាទក្រុមការងារក៏បានធ្វើការអាប់ដេតមកតាមយ៉ាងផ្សាយបាទរួចរាល់ហើយបាទអំពីបាទមូលហេតុនិងបាទចំនួនមនុស្សដែលស្លាប់នោះសរុបនោះ 8 នាក់ ពេលនេះបាទសមត្ថកិច្ចជំនាញបាទខាងការរាយបច្ចេកទេសបាទវិទ្យាសាស្ត្របាទស្នងការដ្ឋាននគរបាលពេញបានសហការជាមួយនឹងកម្លាំងបាទអ្នកអន្តរការណ៍ខណ្ឌគោកបាទកំពុងធ្វើការពិនិត្យបាទជំនាញករណីហេតុការណ៍ពីភ័យកាលពីម្សិលមិញនេះហើយទីភ័យគឺបាទតើប្រលត់ចប់នៅព្រឹកបាទថ្ងៃទី2កក្កដានេះទេបាទ បាទអរគុណសម្រាប់បងប្អូនប្រិមត្តសៀនបាទដែលបានធ្វើការតាមដានការផ្សាយផ្ទាល់បាទអាប់ដេតព័ត៌មានកាលពីយប់មិញបាទអាកិភ័យបានឆេះខារ៉ាអូខេបណ្ដាលឲ្យមានអ្នកស្លាប់បាទចំនួន 6 នាក់បាទរហូតដល់ព្រឹកនេះបាទសមត្ថកិច្ចក៏បានរកឃើញសាកសពចំនួន 2 ទៀតបាទសរុបនោះគឺចំនួន 8 នាក់បាទក្នុងនោះគឺមានប្រុស 6 នាក់និងស្រី 2 នាក់បាទដែលបានឆេះស្លាប់ក្នុងហេតុការណ៍អាកិភ័យខាងនេះ បាទសូមជាផងដែរអាគីភ័យក៏ឡើងនៅវិលៀមម៉ោង5:05បាទល្ងាចបាទសមិញបាទថ្ងៃទី1ខែកក្កដានេះបាទបន្តឡើយបាទឆេះយ៉ាងសន្ធោសន្ធៅបាទហើយអ្នកនៅក្នុងគាត់បាទប្រហែលឆ្លុះផ្សែងភ្លើងឬយ៉ាងណាទេបាទថប់ដង្ហើមបាទរត់មិនរួចបន្តឡើយស្លាប់នៅក្នុងបាទហេតុការណ៍នេះតែម្ដងបាទហើយបន្តមកសមត្ថកិច្ចក៏បានធ្វើការរុករកបាទបន្តទៀតក៏ឃើញបាទសាកសពចំនួន 2 នាក់ទៀត បាទក្រោយពេលដែលអាគីភ័យរត់លត់ទាំងស្រុងបាទសមត្ថកិច្ចក៏បានរុករកតាមបន្ទប់នីមួយៗក៏បានរកឃើញបាទសពចំនួន 2 នាក់បន្ថែមទៀតបាទសរុបរហូតដល់ពេលនេះគឺ 8 នាក់បាទ អរគុណបងប្អូនប្រិមត្តសៀនដែលបានធ្វើការតាមដានជាមួយនឹងខ្ញុំបាទស៊ូសាមបាទកំពុងធ្វើការឡាយនៅមុខបាទខារ៉ាអូខេដែលបានឆេះកាលពីយប់មិញនេះ សម្រាប់បងប្អូនដែលបានធ្វើការតាមដានបាទការផ្សាយផ្ទាល់បាទបន្ថែមអាប់ដេតព័ត៌មានអតិថិជនកាលពីម្សិលមិញបាទរហូតដល់ពេលនេះបាទសមត្ថកិច្ចក៏បានបន្តរុករកឃើញបាទសពចំនួនបាទ 2 នាក់បន្ថែមទៀតបាទសពនោះសមត្ថកិច្ចនឹងធ្វើកំណត់ហេតុដើម្បីប្រគល់ទៅឲ្យក្រុមគូសាសាច់ញាតិបាទចាត់ចែងធ្វើបុណ្យតាមប្រពៃណីបាទបាទក្រោយពេលដែលសមត្ថកិច្ចធ្វើកសោបច្ច័យរួច
Bà, xem mặt kênh tôi phơi gặp mặt hai tờ ơi bao phôn của anh Trung Quốc xa và bộ phận mà vô tôi phơi bông tam và bên này.